Snatskat, the Rajam Ring original song, Kenya Adda compung the purple coat and bone chim winning swami. Pinin a comtrochitran, perhaps a chup song sai hai, Harry Banchin and Ying Adda, Jet a Taruk, Bang Jumbin Paribin Poor, Kapat Nai Kutraban Bunghan. Hai Kapat Nu, Kun and Ying compung the purple coat and bone chim winning swami, that's the lank teacher trans number Hanu. Necronomizing gum card pitting IT, Prambun, Pragmini, the Ning Ban Mohonaru Pippies and luck on the Clem Sat Ha. ដរាបដែលបេះដូងរបស់យើងពុះពេញទៅដោយក្តីស្រឡាញ់របស់យើងនិងជួបតែភាពរីករាយហើយសុភមង្គលដែលមិនអាចកាត់ថ្លៃបានមួយទៀតនោះក៏កំពុងតែធ្វើដំណើរមករកពួកយើងផងដែរអរគុណសម្រាប់ការប្រទានពរជ័យមួយនេះ Fit love come joy another blessing is coming our day we are very thankful and a គូជម្រាបជូនទស្សនិកជនផងដែលថាអ្នកគ្រប់គ្រងចិញ្ចានបានចូលទៅបញ្ចេញយោបល់ចូលរួមអបអរសាទរទៅដល់អាយដលរបស់ខ្លួនដែលកំពុងតែមានសុភមង្គលជាមួយនឹងស្វាមីដែលមានស្ទុកស្ដំម្នាក់នោះ អ្នកមានសុំបញ្ជាក់ជូនទស្សនិកជនផងដែរថាស្វាមីរបស់អ្នកនាងអេដាគឺជាអ្នកមានទ្រព្យសម្បត្តិម្នាក់និងមានឋានៈព្រមទាំងអំណាចផងដែរគេតែងតែឃើញអ្នកទាំងពីរលេចមុខនៅក្នុងកម្មវិធីធំធំព្រោះកន្លងមកអ្នកនាងនិងស្វាមីតែងតែបណ្ដាគ្នាចូលរួមក្នុងកម្មវិធីធំធំជាសាធារណៈដោយមិនបានលាក់បាំងអ្វីឡើយតែហើយកម្មវិធីខ្លះគឺមានតែអ្នកមានមុខមាត់និងអ្នកមានឋានៈឬក៏អ្នកមានទ្រព្យទេទើបអាចចូលរួមបានទោះជាយ៉ាងណាពីកម្មវិធ